tất cả mọi người rời cá, chú rùm cổ rộp bệnh viên nhận khán, bệnh bà rộm rộp tạng cao. Lúc chúng tôi bận đất mạng xâm ơn, ủ bạc này dự rộp mạng trái, rộp mạng trái cổ xuống tầm nợ tầm nông, chú mùi rộp sập hiếp bật sập hiếp, nâng ảnh thị ca rạc cách, bàn đặc nóm kênh áp rộp tập hưu cổ xuống, rù miền, ai dạ đóm, lúc chúng tôi, rộp lệ khá thị ca, ảnh ưu rộp lệ khá thị ca, chú rùm khăn ông bị thịt hoài cầm rộng cá, cổ rộp bệnh viên nhận khán, bệnh cả rộn á, ព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋថ្ងៃទី15តុលាឆ្នាំ2006គឺជាខួបលើកទី9នៃការយាងចូលទីវង្គតព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរ ព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋសោយទីវង្គតដោយព្រះជរាពេទ្យកាលពីថ្ងៃទី15ខែតុលាឆ្នាំ2012នៅមន្ទីរពេទ្យទីក្រុងប៉េកាំងប្រទេសចិនព្រះបរមសពរបស់ព្រះអង្គត្រូវបានដង្ហែមកដល់រាជធានីភ្នំពេញនាថ្ងៃទី15ខែតុលាឆ្នាំ2012 នៅក្នុងព្រះបរមរាជវាំងដើម្បីឲ្យព្រះរាជវង្សានុវង្សមន្ត្រីរាជការប្រជារាស្ត្រអង្គទូតព្រមទាំងមេដឹកនាំបណ្ដាប្រទេសជាមិត្តចូលសម្ដែងព្រះរាជមរណៈទុក្ខនិងគោរពព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គបាទប្រិមិត្តទាំងអស់គ្នាបាទនេះជាបរមានតកតងនឹងមន្ត្រីរាជការក៏ដូចជាថ្នាក់ដឹកនាំធំៗនៅក្នុងប្រទេសគឺចូលរួម ក្នុងពិធីគោរពព្រះបរមរតនកោដ្ឋព្រះវររាជបិតាជាតិខ្មែរគឺសម្តេចតាអគុណណាស់ប្រិយមិត្តទាំងអស់គ្នាបាទយើងនឹងបន្តតាមដាននៅព្រមមានថ្មីៗបាទជាបន្តទៀតជាមួយនឹង Channel Total HD បាទកុំភ្លេចជួយចុចពាក្យថាជាវ Subscribe Like និងសៀជួបគ្នាជាបន្តបាទសូមអរគុណ